ตำลาดได้เลยเลยเลยใช่ป่ะเดี๋ยวโยนจะตู้โยนมาเฮียวงีบนาเช่มั้ยตู้ตอนนี้เดินเข้าทางนี้ตัดตู้ไอ้ตัวตู้ยังไหมพวกนำตัวไหนเพลียงอันเยี่ยมเลยสกุลทาเรียงบักไปล้อมันดอกฉันเพลียงโอ้เนาะมันเลยครูเนาะเนาะผมครูเนาะงวดโอ้เพลียงขอบคุณพระเจ้าพระเจ้าไหนพระเจ้าข้างล่างเคยนี่ถูกๆกันทักขอบคุณน้าป้าสาระเชียงวดเนาะไอ้ดอลยิ้มยูมอ่ะอันน่ะบัตรเพียบอะไรออลลี่ฮันเนอร์เลยคุณเลยนาวปีจะนิยมมันเทวดานะนกเลยนี่ทีนู้นตึกตึกไรอนมันเทวดากี่ดอกมุกฟางยืดอ้อไหมมาตึกไรเล่นกันไรนี่ไงกระดาเออ
អ្នកតូចអ្នកធំក៏ស្មើគ្នាដែរលោកគ្មានអីទេទឹកភ្លៀងដូចគ្នាហ្នឹងទឹកដូចគ្នាខ្ញុំណោមកទេវតាទេវតាបែរទេវតាមើលណាទេវតាណាខ្លះមកស្ទឹកអត់ហ្នឹងត្រូវភ្លៀងស្ទឹកដែរអត់ចេះបំបាំងកាយខ្លះតែគេមកត្រូវទឹកភ្លៀងឯងមកកូនទេវតាទូចហ៎បំបាំងកាយគេមកត្រូវទឹកភ្លៀងមើលព្រៀបសន្តិភាពព្រៀបសន្តិភាពនេះស្អីគេសត្វអីគេនេះហ៎ព្រៀបព្រៀបនេះតែជឿស្អីស្វាអណាអណាអណានេះអឺរលោកណាលោកមើលលោកអានេះនេះមានតែព្រៀបឯងមានទេបាយចូលព្រៀបចាស់សោះណោព្រៀបណោហ៎អើខ្នោអូនអូនអីគេអូនអីគេហ្នឹងទេវតាព្រៀបក្រុមជនជាតិជនជាតិឯងចាអូមកជនជាតិចាស់សោះណោហ៎ជាណាឆ្វាណោះឆ្វាណោះឆ្វាភាសាណោះឆ្វាអូនោះស្វាមកខាងងៀតអណាតូចលោកឆ្វានេះលោកតូចណាស់លោកមកលោកតាមតូចនេះមើលតោះមើលតូចមកខាងងៀតអមហ៎មកញោមក្តាមញោមញ៉ាងញោមចូលនេះស្អីគេនេះមិនរូលស្អីស្អីស្អីអត់មានលក្ខជាអានោះលក្ខជាចង់ឲ្យបើភ្លៀងត្រូវនោះស្អីស្អីគេជ្រប់ក្រុងគោឈើណានោះគោឈើនោះឲ្យយកចាចាចែកយាយត្រូវអូណោះណោះមើលមើលដាក់ចឹងហីអូណាអេបែបនេះមើលអានេះស្អីគេនេះខ្វាំងយឺតល្អមែនណាអូចង់ខ្លាចហើយវាចង់ខ្លាំងជាងខ្លាទេណាខ្លាតានោះខ្នោះយូអូនណាអូនស្អីគេនេះអានេះដូចស្អីថ្មដីមិនទេវិញចលេនហ្នឹងឯងទូចអានេះអានេះស្អីគេនោះស្វាស្វាស្វាស៊ីផ្លែជ្រៃហ្នឹងឯងអូចប់អូហ៎បាទមិនបាទអីគេស្វាមិនថ្មមានតែ2ហ៎មើលញ៉ាំតិចមើលអូច្រើនតែតាយីណូបងវាយណាមីណូជួយយើងណាមីដល់ដល់ប្រកណោសបាយសបាយចិត្តអូនសំដែងនេះសបាយចិត្តអត់សบายចិត្តហើយហាត់ប្រហែលថ្ងៃហើយមើលមកខែជាងហើយបានប៉ណ្ណឹងហើយបានត្រឹកកបិតស្រិតចង្កេះហ្នឹងអឺមកខែជាងអូនចេញមកត្រោះទឹកភ្លៀងអស់ជាតិជាតិអាស័យខ្មៅខ្មៅអស់ព្រៃរបស់ធម្មជាតិគនេះគនេះជួយសັບឡងថតផងណាបងចាំគេរួមចាំថតមិនតើនេះសែនណាអើបងណាបងបងតាមផ្ដាច់ពួកអនសោះហើយណាអរគុណទាំងអស់
មកកន្លែងនេះមកប្រកណ្ណមកតោះ33មកតោះអីមករោងវានិយាយខ្ញុំបងអត់អីទេគាត់ពាន់មកឆ្នាំមកទៅតិចត្រង់ហ្នឹងហ្មងតោះយើងទៅគ្នាចាំចាំបងនេះទីដែរតែមីប្រសើរអញប្រកាសអំអោចទៀតអាប៉ោះនឹងផ្ដាច់ទៅផ្ដាច់ឯងទេអូនក៏ស្អាតអត់នេះព្រាបតាមពីគេអឡូអឺសូមផ្ទៃតោគុណចាស់អឺសូមនិមន្តទៅខាងនេះមកសម្រាប់ឲ្យគ្នាវិញក៏សម្ដែងឡើយនេះថាគ្នាខាងលោកមីហត់ឯងតែទទួលខុសត្រូវអឺលោកបងស្ងាត់ឲ្យចាំតងអាឈ្លោះគ្នាចាំឈ្លោះគ្នាពេលប៉ុនខែបងលោកគ្នាស្អីអូគ្នាកាន់តែខ្លាំងហ៎បងពីជួយយោអឺអញ្ចឹងមុននឹងការសម្ដែងសិល្បៈរបស់សិស្សសាលាកណ្ដាលកម្ពុជានៅក្នុងខែដែរណាអូលោករាយខែកំពុងស្ទូនេះអឺខ្ញុំបាទក៏សូមជម្រាបទៅដល់លោកជ័យលោកតាពុកម៉ែពុកមីងបងប្អូនក៏ដូចជាគ្រប់ម្ចាស់គ្រប់អង្គថាដោយសារតែពួកខ្ញុំទៅទទួលដំណឹងបានហើយការវឹកហាត់រយៈពេលខ្លីដែរធំ3ថ្ងៃទេចឹងបើសិនជាមានកង្វះខ្វះខាតអីសូមលោកជ័យលោកតាក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាគ្រប់ម្ចាស់មេត្តាខន្តីអភ័យទោសបាទអញ្ចឹងការសម្ដែងរបស់យើងថ្ងៃនេះគឺមាន4កម្មវិធីគឺទី1របាំនារីជីជួរទី2គឺរបាំព្រះសន្តិភាពទី3គឺការសម្ដែងបទកាយវិការសម្ដែងស្នែងភូមិខ្ញុំនឹងចង់ក្រៅគេគឺរឿងអប់រំផ្លូវក្រមចំណងជើងថាដើមឈើម្ចាស់ព្រៃបាទអញ្ចឹងជាកិច្ចចាប់ដើមសូមពុកម៉ែពុកមីងបងប្អូនជើងតាក៏ដូចជាគុណម្ចាស់គ្រប់អង្គអញ្ជើញតតនិងអញ្ជើញទស្សនាដូចតទៅបាទI'm not going to do that.